จะมีซัวบาโอเคยังไงบองไส้ยังเคยอัตราในการบองโปรมีชิปรอดเยอะมาอ่านสิเพอเนอกระไรบองใส่บองมีทำมาตั้งเชิญเป็นให้เคยมาได้เป็นทำตั้งเจ้าแต่ตุนเคยมาเยอะน้ำเคยพอเรื่องมันได้สังคมมีเพลงบองโปรที่นางบองย้อมพอถ้าไม่รำทำบองโอนช่วยโจคอมเมนต์เจ้าเป็นเต้นแล้วการสื่อสารจะพูดบองใส่ได้คอมโยสเพอมาปีคางจะดีเพิ่มเป็นยมไอบองโอนมีชิปรอดยังอ่านบองเป็นรำพันสบายจัดមកខេត្តកោះកុងនេះបើថាមានបញ្ហាអាកាសធាតុទាំង3ថ្ងៃក៏ពិតមែនប៉ុន្តែតាំងពីថ្ងៃទី1រហូតមកដល់ថ្ងៃចុងក្រោយនៃទេសចរអំណានក្នុងខេត្តកោះកុងក្រុងខេមរភូមិន្ទនេះរបស់ខ្ញុំឃើញថាប្រជាពលរដ្ឋនៅក្នុងខេត្តកោះកុងគាត់ជួយចិត្តអានសភៅមែនតើថ្ងៃចុងក្រោយនេះខ្ញុំចែកសភៅកម្រងតែ30ក្បាលទេ free ហ្មងណាប៉ុន្តែមានអ្នកមកយករហូតដល់70ក្បាលទាំងសភៅកុមារអញ្ចឹងលើសរហូតទៅដល់100ប្រហែលភាគរយ120%បងប្អូនទាំងអស់គ្នាអញ្ចឹងឃើញថាត្រង់នៃការជួយចិត្តអានសភៅរបស់អ្នកកោះកុងនេះគឺច្រើនមែនតើមានទាំងមនុស្សចាស់ប្រុសស្រីក្មេងៗកុមារអីហ្នឹងមកយកសភៅដែលស្នាមញញឹមភាពសប្បាយរីករាយអញ្ចឹងក្នុងនាមជាអ្នករៀបចំខ្ញុំសប្បាយចិត្តមែនតើពេលឃើញថាសកម្មភាពអំណានសភៅមានយុវជនគាត់ចាប់អារម្មណ៍ច្រើនហើយខ្ញុំជឿថាមិនមែនមកពីពួកគេមិនជួយចិត្តអានសភៅទេប៉ុន្តែមកពីពុំមានលុយទិញសភៅព្រោះសភៅមានតម្លៃថ្លៃខ្ញុំថាបែបហ្នឹងឥឡូវខ្ញុំសុំបញ្ជាក់មួយទៀតពេលដែលបងស្រីឲ្យសភៅទៅដល់ប្រជាពលរដ្ឋយើងអារម្មណ៍សួរពិតស្ដាយឬក៏ឲ្យទាំងហាក់នេះឲ្យទៅស្ដាយហើយព្រោះអីតម្លៃថ្លៃខ្ញុំសួរអារម្មណ៍ពិត